សារលិខិតជូនពរសូមគោរពជូនពរសម្តេចកតេប្រិបណ្ឌិតបុរនីហ៊ុនសែនប្រធានកាកបាទក្រហមកម្ពុជានៅក្នុងឱកាសដល់អ្នកខត្តឫកចម្រើនព្រះជន្មគម្រប់65ឆ្នាំឈានចូល66ឆ្នាំត្រូវនៅថ្ងៃអាទិត្យ4រោចខែមករាឆ្នាំកុលឯកសារពុទ្ធសករាជ2563ត្រូវនៅថ្ងៃទី15ខែធ្នូឆ្នាំ2019ក្នុងនាមថ្នាក់ដឹកនាំនិងមន្ត្រីរាជការនៃក្រសួងព័ត៌មានទាំងមូលនិងខ្លួនខ្ញុំផ្ទាល់ព្រមទាំងភរិយាខ្ញុំមានសេចក្តីសោមនស្សរីករាយនិងសូមបួងសួងដល់គុណបុណ្យព្រះរតនត្រ័យកែវទាំង3និងវត្ថុស័ក្តិសិទ្ធិឡាយក្នុងលោកសូមជួយតាមបីបាច់ថែរក្សាសម្ដេចកតេប្រិបណ្ឌិតសូមទទួលបាននៅកាយពលមមមួនបញ្ញាញាណភ្លឺថ្លាប្រាជ្ញាវៀងវៃសុខភាពល្អបរិបូរអាយុយឺនយូរដើម្បីបន្តដឹកនាំស្ថាប័នកាកបាទក្រហមកម្ពុជាទទួលបានជោគជ័យថ្មីថ្មីបន្ថែមទៀតក្នុងឱកាសដ៏ឧត្តុង្គឧត្តមថ្លៃថ្លានេះខ្ញុំសូមសម្ដែងនូវការកោតសរសើរដោយស្មោះចំពោះសកម្មភាពរបស់សម្ដេចកតេប្រិបបណ្ឌិតដែលបានដឹកនាំស្ថាប័នកាកបាទក្រហមកម្ពុជាឆ្ពោះទៅរកភាពជោគជ័យជាបន្តបន្ទាប់ធ្វើឲ្យកិត្តិយសនុភាពកាកបាទក្រហមកម្ពុជាកាន់តែមានភាពល្បីល្បាញទាំងក្នុងតំបន់និងលើឆាកអន្តរជាតិសម្ដេចកតេប្រិបបណ្ឌិតជាថ្នាក់ដឹកនាំមួយរូបប្រកបដោយព្រហ្មវិហារធម៌គុណធម៌និងមានវីរភាពដ៏ប្រពៃថ្លៃថ្លាដោយសម្ដេចកតេប្រិបបណ្ឌិតតែងតែមានវត្តមានគ្រប់ពេលវេលាក្នុងការចុះជួយសង្គ្រោះប្រជាពលរដ្ឋជួបគ្រោះមហន្តរាយនានាទូទាំងប្រទេសផ្ដល់ភាពកក់ក្ដៅនិងជាទីពំនាក់ដែលមិនអាចខ្វះបានសម្រាប់ប្រជាពលរដ្ឋទូទៅជាថ្មីម្ដងទៀតតាំងនាមថ្នាក់ដឹកនាំនៃមន្ត្រីរាជការក្រសួងព័ត៌មានទាំងអស់និងក្នុងនាមខ្ញុំផ្ទាល់ខ្ញុំសូមបួងសួងវត្ថុស័ក្តិសិទ្ធិទាំងឡាយក្នុងលោកសូមជួយថែរក្សាសម្ដេចកតេប្រិបបណ្ឌិតនិងសម្ដេចតេជោនាយករដ្ឋមន្ត្រីព្រមទាំងបុត្រាបុត្រីចៅប្រុសចៅស្រីសូមជួបប្រទះនៅពុទ្ធពរទាំង4ប្រការគឺអាយុវណ្ណៈសុខៈពលៈកំបីឃ្លៀងឃ្លាតឡើយសូមសម្ដេចកតេប្រិបបណ្ឌិតទទួលនូវការគោរពដ៏ស្មោះអំពីខ្ញុំសូមគោរពជូនពរថ្ងៃអាទិត្យ4រោចខែមករាឆ្នាំកុលឯកសារពុទ្ធសករាជ2563រាជធានីភ្នំពេញថ្ងៃទី15ខែធ្នូឆ្នាំ2019រដ្ឋមន្ត្រីក្រសួងព័ត៌មានហត្ថលេខានិងត្រាខៀវកញ្ញរិទ្ធ